ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកអំពីល្បិចបោកថ្មីរបស់ជនបោកប្រាស់ទៅលើអ្នកដែលមានអចលនទ្រព្យលក់មានន័យថាមានជនខលខូចមួយចំនួនគាត់បានធ្វើការបោកប្រាស់ទៅលើអ្នកដែលមានអចលនទ្រព្យលក់ដូចជាដីធ្លីផ្ទះល្វែងឬក៏អីជាដើមចឹងតកតងជាមួយនឹងការបោកនឹងដោយសារតែនាងខ្ញុំជួបជាក់ស្ដែងនៅថ្ងៃទី10ខែ9ឆ្នាំ2019នេះម៉ោងប្រហែលជាខ្ទង់7ព្រឹកមានអតិជនមួយគាត់ទេមកខ្ញុំចង់ទៅមើលដីចឹងគាត់បានខលសួរថាមីអូនលក់ដីនៅម្ដំណាចឹងខ្ញុំបានបង្ហោះវីដេអូលក់តកតងជាមួយនឹងផ្ទះនៅខេត្តសៀមរាបដីនៅខេត្តសៀមរាបនិងដីនៅក្នុងស្រុកស្ទងខេត្តកំពង់ធំពេលហ្នឹងខ្ញុំបានប្រាប់គាត់ថាបងឃើញវីដេអូមួយណាអញ្ចឹងគាត់ប្រាប់ថាគាត់ឃើញវីដេអូលក់ដីនៅក្នុងខេត្តសៀមរាបទៅមកថាចាខ្ញុំមានដីនៅសៀមរាបរួចហើយគាត់សួរយើងទៀតថាចុះប្អូនឯងនៅខេត្តណាទៅខ្ញុំថាខ្ញុំនៅខេត្តកំពង់ធំស្រុកស្ទងគាត់ក៏បាននិយាយថាអូអ្នកស្រុកជាមួយគ្នាតើអញ្ចឹងមានន័យថាគាត់ទាញចំណាប់អារម្មណ៍បងយើងនឹងឲ្យដឹងខ្លួនថាយើងនឹងគាត់នឹងនៅជិតគ្នាឯងអត់ឆ្ងាយគ្នាឯងឲ្យយើងមានអារម្មណ៍សុបាយណាដល់ពេលអញ្ចឹងទៅខ្ញុំគាត់បានសួរនឿមអីក៏ដែរហើយខ្ញុំសួរទៀតថាបងចង់បានដីយ៉ាបងគាត់ថានឹងហើយមានអ្នកចង់ទិញដីត្រូវជាក្មួយគាត់នឹងនៅ USA អញ្ចឹងគាត់ចង់បានដីមួយកន្លែងនៅស្រុកខ្មែរយើងដល់ពេលអញ្ចឹងខ្ញុំថាមានអីបងខ្ញុំមានលក់តើអញ្ចឹងសម្រាប់បងអ្នករកឲ្យគេអញ្ចឹងខ្ញុំជូន 3% មានន័យថាយើងផ្ដល់ទឹកតែជូនគាត់ណាដែលគាត់ខំញ៉ាំមួយមកដល់ពេលថ្ងៃបន្តិចគាត់ក៏ខលមកយើងម្ដងទៀតប្រហែលជាខ្ទង់ម៉ោង10ម៉ោង10គាត់ខលមកទៀតគាត់ថាអូនបងចង់ទៅមើលដីហ្នឹងនៅឥឡូវហើយចង់ទៅមើលទាំងអស់អូនឯងមានលក់នៅណាខ្លះតែខ្ញុំថាមានលក់នៅស្ទងហើយនឹងសៀមរាបដល់ពេលអញ្ចឹងគាត់ថាឥឡូវគាត់នៅភ្នំពេញគាត់ចង់មកមើលស្ទងដំបងគេពេលហ្នឹងខ្ញុំនៅភ្នំពេញនៅឡើយអញ្ចឹងខ្ញុំប្រាប់គាត់ថាបងអាចមកស្អែកបានអត់ទៅគាត់ថាអត់ទេចង់ទៅថ្ងៃនេះខ្ញុំថាបើមកថ្ងៃនេះបងអាចជួបខ្ញុំទេព្រោះឥឡូវនេះខ្ញុំនៅភ្នំពេញអញ្ចឹងមានតែខ្ញុំហ្នឹងពឹងបងប្អូនខ្ញុំដល់ពេលអញ្ចឹងទៅខ្ញុំក៏បានតាក់ទងទៅបងប្រុសខ្ញុំហើយក៏បានមេសសេចលេខបងប្រុសខ្ញុំហ្នឹងឲ្យទៅអ្នកដែលគាត់ចង់មកមើលដីដល់ពេលខ្ញុំមិសសេចទៅហើយខាងអ្នកមកមើលដីហ្នឹងគាត់និយាយថាឥឡូវបងចេញមកហើយចេញឡានពីភ្នំពេញមកទៅមកមើលដីថ្ងៃហ្នឹងឯងអញ្ចឹងគាត់ក៏ជិះមកដល់គាត់និយាយថាគាត់ហ្នឹងជិះមកដល់ចិត្តកំពង់ធំណាគេហៅកំពង់ថ្មដល់កំពង់ថ្មគាត់ក៏បានទេទៅខ្ញុំគាត់បានទេទៅខ្ញុំថាអូនឥឡូវនេះបងមកដល់កំពង់ថ្មហើយប៉ុន្តែចៃដន្យអីឥឡូវនេះឡានបន្ទងនឹងខូចខៅថាបែកពងទឹកអញ្ចឹងជាងគេធ្វើអស់ជាង400ដុល្លារប៉ុន្តែលុយដែលបងដាក់មកនឹងតែ300ដុល្លារជាងឯងអញ្ចឹងខ្ញុំសួរថាអឺអញ្ចឹងបែកនៅណាតែគាត់ថាបែកនៅខាងកំពង់ថ្មនៅខាងកំពង់ថ្មដល់ពេលអញ្ចឹងទៅខ្ញុំថាអូអញ្ចឹងហ៎ហើយពេលហ្នឹងអារម្មណ៍ខ្ញុំជាអ្នកលក់ខ្ញុំអត់បានគិតថាគេកុហកអីព្រោះខ្ញុំគិតថាគ្នាខំមកពីពេញមែនទេណាស់ហើយធម្មតាអ្នកធ្វើដំណើរមានណាដាក់លុយមកច្រើនអញ្ចឹងប្រហែលជាគាត់ខូចមេនឹងឯងក៏មានបញ្ហាមេនឹងឯងក៏ខ្ញុំសួរថាអញ្ចឹងអបឯងខ្វះប៉ុន្មានទៀតគាត់ថាខ្វះតែ34រៀលទេអញ្ចឹងចំនួនលុយដែលគាត់បោកយើងហ្នឹងគឺតិចទេធ្វើឲ្យយើងអត់ចាប់អារម្មណ៍ណាមានន័យថា
យុទ្ធសាស្ត្របិណ្ឌគាត់នឹងបោកគឺគាត់យកលុយម្ដងតិចម្ដងតិចអត់យកច្រើននេះតែកាលណាយកច្រើនអារម្មណ៍បិណ្ឌយើងឬក៏ពុះបាបយើងអាចជាប្រាប់ថាគេកំពុងតែបោកយើងហើយប៉ុន្តែនេះគាត់យកតិចដល់ពេលយកតិចយើងគិតថាអូមេនឹងឯងចឹងគឺថាចុះមិនក៏បងអត់មានលុយក្រៅទេហ៎គាត់ថាលុយមានតែក្នុងកងធនាគារហើយនៅតំបន់កំពង់ថ្មហ្នឹងអត់មានធនាគារកាណាឌីយ៉ាឯងតើតដល់កំពង់ធំដល់ពេលអញ្ចឹងខ្ញុំក៏បានវេលុយឲ្យគាត់ហ្នឹងតាមទ្រូម៉ាន់នីចំនួន34ដុល្លារដល់ពេលខ្ញុំវេហើយខ្ញុំហៅលេខកូដអីឲ្យគាត់អស់ហើយមកស្ទុះក្រោយគាត់តាក់ទងមកទៀតគាត់ថាមីអូនអើយអ្នកធ្វើឡានហ្នឹងគាត់ច្រឡំគាត់បោកមជីច្រឡំខ្វះ25រៀលទៀតហើយខ្ញុំពេលហ្នឹងខ្ញុំចាប់ដើមមានអារម្មណ៍មួយថាស្អីទេខ្វះ25រៀលណាទៀតទេក្នុងអារម្មណ៍ហ្នឹងគិតអញ្ចឹងដែរប៉ុន្តែហើយប្រហែលជាមេណៃអ្នកដែលកាត់បោកមជីប្រហែលជាច្រឡំកន្លែងណាមួយទៅផ្លេច25រៀលខ្ញុំក៏វេ25រៀលឲ្យទៀតដល់ពេលវេទៅហើយច្រឡោះខ្ទង់ម៉ោង4លើសម៉ោង4លើសខ្ញុំទេសួរគាត់អាឡូដល់ណាហើយគាត់ក៏ប្រាប់ថាឥឡូវមកដល់កំពង់ធំហើយប៉ុន្តែដោយសារកំពង់ធំហ្នឹងធនាគារកាណាឌីយ៉ានឹងអ៊ីរ៉ឺអត់អាចដកលុយបានទេអញ្ចឹងបុគ្គលិកប្រាប់ថាតើតាពេលព្រឹកក្បជូនពេលហ្នឹងគាត់ក៏ជិះទៅដល់ចេញពីកំពង់ធំហ្នឹងទៅដល់សាន់កូដល់ពេលដល់សាន់កូគាត់ទេមកខ្ញុំម្ដងទៀតគាត់ថាអូនអើយអស់សាំងហើយអស់សាំងត្រង់សាន់កូហើយឥឡូវជួយណែវេលុយឲ្យ20លីត្រទៀតមកខ្ញុំចាប់ដើមមានអារម្មណ៍មួយថាពូនេះហេតុអីក៏ណែពូនេះហេតុអីក៏អស់សាំងអីទៀតអីសួរឡានបងឯងម៉ាក់អីគាត់ថាឡានគាត់ហ្នឹងម៉ាក់វីស្តូពឿសក៏ខ្ញុំថាអូអញ្ចឹងខូចនៅសាន់កូខ្ញុំក៏ប្រង់វេលុយឲ្យម្ដងទៀតតែពេលហ្នឹងប្ដីខ្ញុំគាត់ឮទៅគាត់ថាអីគេណាគេកើតអីក៏ខ្ញុំថាណែមានអតិជនឯកត់មកមើលដីនឹងឯងគាត់ខូចឡានក៏ខ្ញុំវេលុយឯកត់អស់59ដុល្លារហើយប៉ុន្តែក្រោយមកឡានគាត់នេះអស់សាំងដល់ពេលអញ្ចឹងដល់ខ្ញុំថាមកឲ្យទូសាប់បងតិចមកនេះបោកហើយកាលានេះកាលាបោកឲ្យទេជេ2 3ម៉ាត់ខ្ញុំថាចេះតែថាឲ្យគេហើយគេមនុស្សល្អទេកុំចេះតែថាឲ្យគេខ្ញុំប្រាប់ប្ដីខ្ញុំអញ្ចឹងក្រោយមកបបប្ដីខ្ញុំណៃគាត់មានបងប្អូននៅនឹងសាន់កូស្រាច់ទៅគាត់ថាអូបងមានបងប្អូននៅសាន់កូតើមកឲ្យលេខមកចាំបងទេប្រាប់ឲ្យគាត់ទៅទទួលថាឡាននឹងខូចកន្លែងណាដើម្បីយកលុយទៅថែមឲ្យ20លីត្រទៀតហើយចង់ដឹងថាការងារបិណ្ឌគាត់នឹងពិតឬក៏អត់ដល់ពេលអញ្ចឹងទៅខ្ញុំប្តីខ្ញុំនឹងបានតាក់ទងទៅបងធូនៅខាងកំពុងធំនៅខាងសាន់កូហ្នឹងណាអញ្ចឹងពេលទេទៅបងប្រុសខ្ញុំណែក៏គាត់ណែចេញទៅប៉ុន្តែពេលដែលទេទៅអ្នកដែលគាត់ខាខូចឡាននឹងអត់លើគេអត់លើកទូរស័ព្ទអីចឹងគាត់ក៏ទេមកខ្ញុំថាមីអូនអើយគាត់អត់លើកទូរស័ព្ទអីខ្ញុំក៏ថាប្រហែលជាគាត់រវល់ដឹងចាំមើលខ្ញុំទេទៅគាត់ដល់ពេលខ្ញុំទេទៅវឹបគាត់លើកដល់ពេលលើកខ្ញុំថាបងឯងមិនអត់លើកទូរស័ព្ទបងប្អូនខ្ញុំនៅសាន់កូនឹងឯងគាត់អត់កំពុងទៅរោបងឯងនៅខូចឡានហ្នឹងម្ដំណាដែលអស់សាំងហ្នឹងហ៎ហើយគាត់ថាអូគាត់ឡៃទៅលាងដៃអ្នកដែលកុហកយើងហ្នឹងណាគាត់ថាគាត់កំពុងទៅលាងដៃអញ្ចឹងចាំគាត់ទេទៅវិញមានទេទៅឯណាបន្ទាប់ពីខ្ញុំនិយាយជាមួយគាត់ចប់គឺគាត់បិទទូរស័ព្ទតែម្ដងអញ្ចឹងបងប្អូនខ្ញុំតេតងក៏អត់ចូលហើយក៏ទេមកខ្ញុំទៀតថាអត់ចូលទេលើកនេះទេលេងចូលហើយខ្ញុំក៏ទេទៅគាត់ទៀតដល់ពេលទេទៅអត់ចូលទាំងអស់គ្នាក៏ខ្ញុំគិតថាប្រហែលជាទូរស័ព្ទគាត់អាចអត់មានសេវាឬក៏អាចអស់ថ្មក៏ខ្ញុំគិតថាប្រហែលជាមានបញ្ហានឹងឯងទៅដឹង
រោយមកប្តីខ្ញុំគាត់ថាគេបោកហើយគេថាគេបោកហើយខ្ញុំថាមិនដែរទេណាគេបោកទេខ្ញុំអត់ជឿពួកអីចង់និយាយថាគេនិយាយមកមើលដីហ្នឹងតម្លៃរាប់ម៉ឺនដុល្លារហេតុអីមកបោកលុយយើងត្រឹម50-60ដុល្លារអញ្ចឹងយើងអត់ជឿទេអញ្ចឹងល្បិចនេះឯងគឺជាល្បិចបោកថ្មីមានន័យថាធម្មតាយើងលក់ដីតម្លៃរាប់ម៉ឺនដុល្លារអញ្ចឹងតើកាលណាគេខូចបន្តិចបន្តួចអញ្ចឹងយើងគិតថាគេមិនដែរបោកយើងឯងគេខំមកពីចង្ងាយម្ដងណៃហើយការពិតពួកគាត់ប្រហែលជាអត់បានមកទេប្រហែលជាគាត់កំពុងតែអង្គុយនិយាយទូរស័ព្ទដើម្បីបោកប្រាស់ទៅលើអ្នកដែលមានអចលនៈទ្រព្យមួយចំនួនលក់អះមានន័យថាធម្មតាពេលដែលយើងត្រូវការលក់ទ្រព្យសម្បត្តិណាមួយយើងត្រូវការលុយខ្លាំងណាស់អញ្ចឹងនៅពេលដែលអ្នកដែលគាត់ចង់មកបោកបន្លំហ្នឹងគឺគាត់ព្យាយាមនិយាយមិនឲ្យតាក់ចិត្តយើងទៅយើងនឹងងាយស្រួលក្នុងការផ្ដល់លុយឲ្យគេអញ្ចឹងខ្ញុំផ្ដាំទៅបងប្អូនទាំងអស់គ្នាបើសិនជាមានករណីអ្នកដែលមកទិញដីហើយគាត់និយាយរឿងខូចនេះខូចនោះបងត្រូវសួរដេញគេកុំឲ្យខាតបង់លុយដូចខ្ញុំហើយបើគិតគិតទៅវាជាចំណុចមួយដែលគេហៅថាដូចចំណុចល្ងងណាប៉ុន្តែពេលខ្លះទៀតមិនមែនជាចំណុចល្ងងទេគេហៅថាជាការអាណិតមានន័យថាយើងអត់បានគិតវែងឆ្ងាយគិតថាប្រហែលជាគ្នានឹងរឿងពិតអញ្ចឹងអាណិតគេអត់បានគិតវែងឆ្ងាយធ្វើឲ្យខាតបង់លុយកាក់អញ្ចឹងផ្ដាំហើយផ្ដាំទៀតមុននឹងលះបង់ទ្រព្យសម្បត្តិខ្លួនឯងទៅដល់អ្នកណាម្នាក់ត្រូវគិតពិចារណាឲ្យបានមែនទែនអញ្ចឹងចង់បញ្ចប់ព្រឹកឡើងខ្ញុំក៏បានខលទៅគាត់ទៀតដល់ពេលខលក៏លេងចូលរហូតដល់បច្ចុប្បន្ននេះអញ្ចឹងការចែករំលែកតាក់ទងជាមួយនឹងអ្នកដែលមានអចលនៈទ្រព្យលក់ខ្លាចចាញ់បោកទៅលើជនខលខូចមួយចំនួនត្រូវបានបញ្ចប់ក្នុងពេលនេះសូមអរគុណហើយជាបន្តទៀតខ្ញុំចង់បង្ហាញបងប្អូនតាក់ទងជាមួយនឹងផលិតផលកមិចស្រីខាងនាងខ្ញុំគឺជាអ្នកចែកចាយផលិតផលហ្វមិចស្រីនៅក្នុងខេត្តសៀមរាបស្រុកស្ទោងហើយនឹងរាជធានីភ្នំពេញអញ្ចឹងបើសិនជាបងប្អូនដែលរស់នៅទូទាំងប្រទេសកម្ពុជាយើងត្រូវការជីវគ្រីមហ្វមិចស្រីនេះទៅប្រើប្រាស់អាចទំនាក់ទំនងតាមលេខទូរស័ព្ទរបស់ខ្ញុំខាងក្រោមបានខាងខ្ញុំនឹងដឹកជូនដែលអត់គិតលុយហើយតាក់ទងជាមួយនឹងអត្ថប្រយោជន៍នៃការប្រើប្រាស់គ្រីមហ្វមិចស្រីនេះគឺមានច្រើនទី1គឺលាបសម្រួលប្រព័ន្ធប្រសាទទី2សម្រួលប្រព័ន្ធឈាមហើយចំណុចទី3គឺជំនួយទៅលើអរម៉ូនអញ្ចឹងបើសិនជាបងប្អូនចង់ដឹងលម្អិតទៅលើករណី3យ៉ាងដែលយើងលាបអាចជួយបាន3យ៉ាងហ្នឹងបងប្អូនអាចខលមកទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមបានហើយម្យ៉ាងទៀតតាក់ទងជាមួយនឹងគ្រីមនេះគឺយើងងាយស្រួលក្នុងការប្រើប្រាស់មានន័យថាយើងមិនចាំបាច់យកទៅផឹកឬក៏លេបទេយើងគ្រាន់តែយកគ្រីមនេះដិតជាមួយនឹងដៃរបស់យើងបានប៉ុណ្ណេះហើយយើងលាបទៅតាមចំណុចជីបចរដូចជាចំណុចជីបចរកដៃដែលមានជីបចរហើយយើងញីចេះមកជីបចរកដៃបន្ទាប់មកយើងលាបទៅលើជីបចរបំពង់កចាបន្ទាប់ពីជីបចរបំពង់កគឺយើងទៅលាបទៅលើក្បាលពោះយើងអញ្ចឹងក្បាលពោះយើងអាចចុចចេះមកចាហើយញីវាពេញចេះមកបន្ទាប់មកចំណុចចុងក្រោយគឺយើងលាបទៅលើចង្កេះអញ្ចឹងចង្កេះគឺយើងលាបពីចង្កេះនេះឡើងមករហូតដល់កញ្ចឹងកទៅនេះចាអញ្ចឹងសម្រាប់ស្ត្រីដែលមានផ្ទៃពោះឬក៏ស្ត្រីដែលទើបមានកូនតូចក៏អាចប្រើប្រាស់គ្រីមនេះបានដែរអញ្ចឹងបន្ទាប់ពីយើងលាបហើយមួយចំណុចដែលសំខាន់ជាងគេហ្នឹងគឺយើងត្រូវលាបកន្លែងដែលយើងឈឺមានន័យថាបើសិនជាបងប្អូនឈឺដៃឈឺជើងបងប្អូនលាបចំកន្លែងដែលឈឺបើបងប្អូនមានជំងឺរឹសដូងបាទបងប្អូនលាបឲ្យចំកន្លែងរឹសដូងបាទបើមានគិសដំគិសបងប្អូនអាចលាបឲ្យចំកន្លែងគិសហ្នឹងអញ្ចឹងតាក់ទងជាមួយនឹងការប្រើប្រាស់ផលិតផលនេះគឺអត់មានផលប៉ះពាល់អីទេ
ការហូបចុកធម្មតាយើងតមតែជាតិស្វឹងមួយគត់ហើយមួយទៀតនៅពេលដែលយើងលាបគ្រីមហ្វ័រមិចស្រីនេះគឺតម្រូវឲ្យបងប្អូនញ៉ាំទឹកឲ្យបានច្រើនព្រោះអីគ្រីមនេះពេលដែលយើងលាបទៅវាធ្វើឲ្យយើងស្ងួតបំពង់កអញ្ចឹងបើសិនយើងស្ងួតបំពង់កយើងអត់សូវញ៉ាំទឹកទេអាចធ្វើឲ្យយើងអត់សូវស្រួលក្នុងខ្លួនណាអញ្ចឹងក្នុងមកកប៉ង់នេះយើងអាចប្រើបានកន្លះខែមានន័យថា15ថ្ងៃបានអស់ពាក់តងជាមួយតម្លៃបងប្អូនអាចខសាក់សួរតាមលេខទូរស័ព្ទបានហើយចង់បន្ថែមព័ត៌មានទៀតពាក់តងជាមួយនឹងផលិតផល Formic 3យើងនេះគឺទទួលស្គាល់ពីខាងក្រសួងណាក្រសួងសុខាភិបាលអញ្ចឹងអត់មានបញ្ហាអីដែលលាបទៅឲ្យប្រជាជនមានបញ្ហាដល់គ្រោះថ្នាក់ជីវិតអីអត់មានទេគឺលាបទៅមានតែជាធ្វើឲ្យសុខភាពគាត់ល្អអញ្ចឹងសម្រាប់ប្រទេសដែលបានចែកចាយមានន័យថាដែលផលិតផលនេះបានចែកចាយទៅលើពិភពលោកហ្នឹងគឺមាន34ប្រទេសរួចហើយអញ្ចឹងបងប្អូនមើលទាំងអស់គ្នាមានប្រទេសកម្ពុជាមានកាណាដាមានឥណ្ឌាមានថៃមានម៉ាឡេស៊ីមានអូស្ត្រាលីមានបង់ក្លាដេសមានអង់គ្លេសអូសំតោសមាន United States មានប្រ៊ុយណេមានហុងកុងមាន United States ដែរប៉ុន្តែមានអាមេរិកខាងជើងខាងត្បូងអញ្ចឹងណាបងប្អូនហើយមានប្រទេសវៀតណាមប្រទេសឥណ្ឌូនេស៊ីប្រទេសឡាវប្រទេសមីយ៉ាន់ម៉ាប្រទេសកូរ៉េប្រទេសសិង្ហបុរីប្រទេសតៃវ៉ាន់ហើយនិងប្រទេសជប៉ុនអញ្ចឹងប្រទេសទាំងអស់នេះគឺផលិតផលគ្រីមហ្វ័រមិចស្រីយើងហ្នឹងគឺបានចូលទៅដល់ចែកចាយទៅលើប្រទេសទាំងអស់នេះអញ្ចឹងមានន័យថាផលិតផលនេះគឺទទួលស្គាល់ស្ទើរតែលើពិភពលោកតែម្ដងហើយអ្វីដែលសំខាន់ទៅទៀតគឺបងប្អូនដែលគាត់ខ្លាចទៅលើការលេបថ្នាំចាក់ថ្នាំគឺគាត់អាចប្រើផលិតផលនេះជំនួសបានអញ្ចឹងបើសិនជាបងប្អូនចង់ដឹងថាតើផលិតផលនេះមានគុណសម្បត្តិឬក៏មានប្រសិទ្ធភាពយ៉ាងណាខ្លះបងប្អូនអាចជាវទៅប្រើក្នុងរយៈពេលត្រឹមតែ3ថ្ងៃឬក៏មួយសប្តាហ៍បងប្អូនអាចដឹងថាខ្លួនឯងប្រែប្រួលអីខ្លះហើយអញ្ចឹងដូចខ្ញុំជាក់ស្ដែងគឺខ្ញុំបានប្រើប្រាស់ដែរកាលពីមុនមកខ្ញុំតែងតែឈឺពោះរៀងរាល់ពេលល្ងាចមានន័យថាតាំងពីក្មេងមកគឺខ្ញុំឈឺពោះរហូតដល់រៀបការហើយនៅតែឈឺពោះទៀតដល់ពេលអញ្ចឹងទៅខ្ញុំទៅពេទ្យពេលដែលខ្ញុំធំដឹងក្តីគេមានចំណូលខ្លួនឯងខ្ញុំបានទៅពេទ្យឲ្យគេអេកូមើលដល់ពេលអេកូទៅពេទ្យក៏ថាខ្ញុំនឹងមានមេរោគក្នុងក្រពះប៉ុន្តែត្រូវការលេបថ្នាំរយៈពេល1សប្តាហ៍ដើម្បីឲ្យជាមេរោគក្រពះហ្នឹងតែខ្ញុំអត់សូវចង់លេបថ្នាំទេព្រោះអីខ្ញុំគិតថាថ្នាំអាវុធមុខ2អាចជាអាចមានបញ្ហាអញ្ចឹងខ្ញុំអត់លេបទេខ្ញុំសឹកចិត្តឈឺក្រោយមកប្តីខ្ញុំក៏ឃើញខ្ញុំនឹងមកមើលញឹកមកមើលមកមាយដេកអត់លក់ហើយត្អូនឈឺពោះរលងាយឲ្យតែញ៉ាំបាយមួយម៉ាត់ឈឺពោះរត់ដេកមួយម៉ាត់ឈឺពោះរត់ដេកគាត់ក៏បានជួយផលិតផលនេះឲ្យខ្ញុំប្រើហើយខ្ញុំយកមកដល់ខ្ញុំសើចខ្ញុំថាវាមិនដែរអាណាលាបក៏ជាដែរគេផឹកគេចង់ជាផងឯងលាបជាគាត់ក៏ថាលាបទៅបងទិញមកថ្លៃណាក៏ខ្ញុំថាងាប់ទិញអីតម្លៃថ្លៃយ៉ាងនេះហើយចេះតែទិញដែរឲ្យគេបោកខ្ញុំថាឲ្យគាត់ក៏គាត់ថាលាបទៅដល់ពេលខ្ញុំចាប់ដើមលាបយប់ទី1ដែលខ្ញុំចាប់ដើមលាបគ្រីមនេះដែលខ្ញុំប្រាប់ថាខ្ញុំលេងមកមើលទៀតហើយបន្តែខ្លួនខ្ញុំនឹងខ្ញុំអត់ដឹងថាខ្លួនឯងមកមើលឬក៏អត់មើលឯងគ្រាន់តែដឹងថាពេលភ្ញាក់ឡើងភ្នែកបិញយើងនឹងវាអត់រឹងដូចមុនណាកាលពីមុនភ្នែកយើងរឹងពេលទៅធ្វើការអញ្ចឹងមានអារម្មណ៍ថាដូចអត់បានដេកអញ្ចឹងឯងចង់ទៅដេកឯងបន្តែពេលដែលយើងលាបអានេះហើយភ្នែកយើងគឺធ្វើធម្មតាដូចមានអារម្មណ៍ថាស្រឡះស្រស់ស្រាយក្នុងចិត្តអញ្ចឹងទៅធ្វើការអត់មានលំមួយដេកមានអីទេទៅជួបជាមួយអតិជននិយាយឡើងសប្បាយចិត្តក្រោយមកសັບតើខ្ញុំឆ្ងល់ថា
ហេតុអីបានជាពោះខ្ញុំអាយុនេះអត់ឈឺអត់ឈឺឡើងកន្លះខែរងហ្នឹងមួយថ្ងៃឈឺមួយថ្ងៃឈឺដល់ពេលកន្លះខែអត់ដែរឈឺសោះខ្ញុំបានចាប់អារម្មណ៍ថានេះជាទេខ្ញុំថាប្រហែលជាខ្ញុំញ៉ាំគ្រប់គ្រាន់តែដឹងប៉ុន្តែខ្ញុំកេតឃើញមួយតាក់ទងជាមួយការបិទជើងបន្ទាប់ពីខ្ញុំលាបគ្រីមហ្វឺមិចស្រីនេះមកខ្ញុំស្ងួតកំពង់កដល់ពេលអញ្ចឹងខ្ញុំញ៉ាំទឹកបានច្រើនធ្វើឲ្យស្បែកខ្ញុំមានសំណើមមិនគ្រីមទៅតាត់ដូចឯងកែបអាំងឯណាពីមុនមកដូចកែបអញ្ចឹងឯងអញ្ចឹងដល់ពេលដែលខ្ញុំលាបគ្រីមនឹងទៅខ្ញុំស្រេកទឹកខ្ញុំញ៉ាំទឹកបានប្រហែលជា2លីត្រអញ្ចឹងប្រហែលជារយៈពេល1អាទិត្យហ្នឹងគឺស្បែកខ្ញុំចាប់ផ្ដើមមានសំណើមមានន័យថាវាមានពឿថ្លានៅលើស្បែកណាដោយសារយើងញ៉ាំទឹកច្រើនហើយពីមុនយកតែញ៉ាំឯងមួយថ្ងៃមិនបានកន្លះលីត្រផងដល់ពេលខ្ញុំលាបទឹកបាត់ឈឺពោះហើយអង្កេតឃើញថាពេលដែលបិទជើងហ្នឹងគឺលាមកបិទជើងហ្នឹងមានពោះខ្មៅហើយធុំក្លិនអាក្រក់អញ្ចឹងចាប់ពីថ្ងៃដែលខ្ញុំលាបអាហ្នឹងមកគឺខ្ញុំលែងឈឺពោះរហូតដល់បច្ចុប្បន្ននេះអញ្ចឹងការប្រើប្រាស់គ្រីមនេះគឺខ្ញុំប្រើបានរយៈពេលហើយខ្ញុំលាបលើពោះខ្ញុំប្រើបានរយៈពេលមួយឆ្នាំពេលខ្ញុំប្រើបានរយៈពេលមួយឆ្នាំហ្នឹងគឺឥឡូវនេះខ្ញុំមានផ្ទៃពោះហើយមានផ្ទៃពោះ6ខែហើយអញ្ចឹងកាលពីមុនមកខ្ញុំអត់ដែរបានប្រើឯងហើយខ្ញុំការរយៈពេល3ឆ្នាំអត់ទាន់មានកូនទេតែពេលខ្ញុំប្រើគ្រីមហ្នឹងទៅសັບតែឥឡូវមានបត់អីបានមួយឯងកូនប្រុសឥឡូវ6ខែហើយអញ្ចឹងបងប្អូនណាដែលចង់មានបត់អីខែងលោកាយូរឆ្នាំហើយអត់មានអាចសាក់ប្រើគ្រីមនេះទាំងប្តីទាំងប្រពន្ធទៅហើយលោកទទួលបានផលល្អដូចខ្ញុំដែរអញ្ចឹងតាក់ទងជាមួយនឹងការចែករំលែកព័ត៌មានថ្ងៃនេះនិងការផ្ដល់ជូនព័ត៌មានតាក់ទងជាមួយនឹងគ្រីមហ្វឺមិចស្រីត្រូវបានបញ្ចប់សូមអរគុណសូមជម្រាបលា